ជាកិច្ចផ្ដើមក៏សូមធ្វើការលំអងកាយគោរពនិងជម្រាបសួរក៏ដូចជាសួស្តីទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលតែងតែនិយមទស្សនានៅរាល់តម្រុយឆ្នោតអាវងហើយនៅថ្ងៃនេះផងដែរក៏មិនបានធ្វើពុកម៉ែបងប្អូនខកបំណងក៏បានយកនៅតម្រុយឆ្នោតអាវងយកមកធ្វើការចែកជាតម្រុយឆ្នោតច្បាស់ច្បាស់ជូនទៅកាន់ពុកម៉ែបងប្អូនទៀតហើយហើយក៏ដូចជាសពមួយដងមុននឹងចូលទៅទស្សនាក៏សូមពុកម៉ែបងប្អូនកុំភ្លេចជួយចុច Like Subscribe ហើយនឹងដាក់នៅសញ្ញារូបកណ្ដឹងអាវងសូមលេខឆោតឆោត 3 93 អាវងសូមលេខឆោតឆោត 5 56 អាវងសូមលេខឆោតឆោត អាចសួរម្ដងទៀត។